ឆ្ងាយគ្មានអ្វីប្រៀបផ្ទឹមថ្ងៃនេះកូនលាម៉ែមួយគ្រាទាំងក្តីសងខឹមសូមម៉ែញញឹមសង្ឃឹមថាកូនបានជោគជ័យកើតមកកំព្រាកម្មវេរាឲ្យព្រាត់ឪពុកដែលឃើញមុខសែនឈឺចុកទុកព្រួយរាល់ថ្ងៃម្ដាយពីការភ្នែកពីពុនរែកកម្មពីលោកីតស៊ូនិស័យដូចបាក់សីក្នុងដៃព្រានកម្មស្រែកសួរទៅមេឃមេឃក៏មិនផ្ដល់ចំឡើយតើធ្វើមិនដេចឡើយ បងចង់ខ្ញុំចង់ទៅមើលឆ្អឹងខ្មោចថ្ងៃមុន មិនបាច់ចាំទៅមើលទេបងអូនគួរឲ្យខ្លាចណា តែអូនចង់ឃើញតែអូនចង់ឃើញបងរំចង់ ចុះបើយើងចង់ទៅព្រះមេដាឃើញគិតមិនទៅ អត់ទេខ្ញុំធ្វើបាបកូនខ្ញុំខ្ញុំធ្វើបាបកូនខ្ញុំហើយនេះនេះអត់កូនម្ដាយកូនម្ដាយកូនម្ដាយអូនទេ ចាអ្នកម៉ែ នេះជាកូន កូនម្ដាយកូនម្ដាយ ចាបងទី1ចាបងទី2ចាបងទី3ខ្ញុំពិតជាចង់ទៅឃើញឆ្អឹងខ្មោចនោះខ្លាំងណាស់ តមិនបានទេខ្លាចព្រះមេដាដឹងព្រះមេដាមិនអោយទៅក្រោយវាំងទេ បើបងចង់ទៅចាំបងសុំបងបងឲ្យទៀតណាពញាពេលទៅកុំបីអឺដើម្បីទៀតណាកុំបីឲ្យព្រះមេដាដឹង បងជូខំជួយរយៈពេលព្រះមេដាផងខ្ញុំទៅមើលឆ្អឹងខ្មោចជាមួយបងបង បងពញាពេលមិនបានយូរទេ ចាំឲ្យឈូខំធ្វើជាឈឺ ចាចាំបងធ្វើជាឈឺ ដល់អាឈឺខ្លួនទៀតហើយ មិនហើយមិនហើយដូចជាមានខ្មោចមកពីណា ឲ្យពួកវាទៅទៅនឹងត្រូវមើលព្រះមេដាទៀតហើយ នោះតាណាចាបងនោះតាណា នៅចិត្តនឹងឯងអូនដល់តិចទៀតដល់ហើយ បងបងបងចាំបង ព្រះមេដាមកហើយឈប់ក្រហមឆាធ្វើជាឈឺឆាធ្វើជាឈឺ អូយខ្ញុំឈឺប៉ុណ្ណាអ្នកអ្នកម្ដាយខ្ញុំឈឺ អត់អើយបាត់អត់អើយបាត់ បាត់ឈឺប៉ុណ្ណាព្រះមេដាទៅរកថ្នាំទៅមកអើយបាត់មក មិនបាច់ទេមិនអីទេចាំមេដាទៅរកឆ្នាំទឹកមកអើយព្រះមេដាទៅរកឆ្នាំឲ្យយូរណាព្រះមេដា កុំប្រញាប់មកវិញណាព្រះមេដា ខ្ញុំឈឺប៉ុណ្ណាពូនេះអើយទៅយូរម្ល៉េះចាំព្រះមេដាមកតើណា មែនហើយកំរមកម្លេះ យើងមកវិញ ហើយយើងមកវិញហើយដល់ព្រះមេដាមកវិញនៅ ព្រះមេដាទៅរកថ្នាំហើយសត្វតែយើងបោកើត ហើយធូរទ្រូងបន្តិច ហើយនឹងជីដាច់ខ្យល់នេះ មិនហើយនឹងបើឃើញឆ្អឹងខ្មោចហើយឬនៅ ហើយឆ្អឹងថានឹងមិនហើយ ឃើញឃើញច្បាស់ច្បាស់ហើយសុទ្ធតែឆ្អឹងមនុស្ស ហើយឃើញហើយឃើញខ្លាចណាស់ គាត់ជាយាកជាមិនខានហើយបើសិនជាឆ្អឹងមនុស្សនោះ យើងមិនហ៊ានសន្និដ្ឋានថាយាកមែនតែនទេយើងត្រូវតែពិសោធន៍ អូនចាំ តើយើងទៅមើលចង់ដឹងខ្ញុំក៏ចង់ដឹងដែរ កូឡាក៏ចង់ដឹងដែរតោះយើងទៅ តោះយើងទៅទាំង4នាក់ កន្លែងនេះមានទេមើលទៅក៏ខ្លាចមែន គួរឲ្យខ្លាចមែនអូនយើងគួរទៅទៀតអី មកដល់កន្លែងនេះហើយត្រូវទៅឲ្យដល់ មែនហើយអូនខ្លាចអី យើងនឹងធ្វើឲ្យពួកឯងភ្ញាក់ខ្លួនថានេះជាកន្លែងយាកមកហើយជឿថាយាកឬក៏មិនយាក អូវាអើយយប់មិញខ្ញុំយល់សពឃើញកូនពៅហើយនឹងកូនទី1យៈស៊ីវាខ្ញុំភ័យណាស់អូវាកូនយើងធំធំហើយស្អាតស្អាតទៀត យល់សពអាក្រក់ខ្លះជាល្អយល់សពល្អខ្លះជាអាក្រក់ណាអូន ខ្ញុំបានអោយតែអញ្ចឹងចុះអូវា អូនណាមួយយើងទៅយកកូនយើងទៅវិតចោល15ឆ្នាំហើយមិនដឹងថាពួកវាស្លាប់ឬរស់ទេអូនកុំគិតច្រើនអូន ចាអូវាខ្ញុំអាណិតពួកវាណាមិនដឹងជាវាស្លាប់ឬក៏រស់ទេ ជួបឆ្ មនុស្ស ហើយថែមជួបយក្សទៀតផង យក្សនោះគឺជាយក្សសម្ដេចយាយ ចុះសម្ដេចម៉ែនោះយក្សដែរមែនអត់ឃើញសម្ដេចម៉ែអត់ ឃើញតែសម្ដេចយាយជូនកូនវែងគួរឲ្យខ្លាច បើរត់មិនទៅទេស៊ីគ្មានសល់ឆ្អឹងទេ ចង់ចង់ធ្វើអីមកតាមខ្ញុំមកតាមមកយើងចង់ធ្វើអីមកតាមខ្ញុំមកតាមខ្ញុំមក ពួកនាងនាងហៅយើងថាអី យើងចង់ដឹងថាព្រះមេដាជាយក្សមែនទេ មែនហើយនាងសន្តាមីគឺជាយក្សចេមនាង12ចង់បានកែវថ្មីវាចង់បានជីវិតជាអមតៈវាមិនបានស្រឡាញ់ពួកនាងនាងទេ ពួកយើងចង់រត់ចេញពីទីនេះបងកណ្ដុងសាជួយពួកខ្ញុំផង អូពួកនាងនាងមករត់តាមបង តាមចាប់ពួកខ្ញុំផងបង យក្សកន្ទក់នាងប៉ុមទៅហៅកូនកូនយើងមកញ៉ាំអាហារថ្ងៃត្រង់ហើយមកជិះចុះមកអញ្ចឹង ព្រះម៉ែម្ចាស់បាត់ទៅណាអស់ហើយនាងពុំ ប៉ុមក៏មិនដឹងដែរយ៉ាងប៉ុមអ៊ុយធ្វើម៉េចទៅយើងតួធ្វើម៉េចហ៎ បើយើងក៏មិនដឹងដែរនាងពុំយើងក៏មិនដឹងដែរហើយខ្ញុំហើយម្ចាស់ម៉ែម្ចាស់ម៉ែម៉ែអ្នកម៉ែម្ចាស់ បាត់អីគេនាងអីគេនាងយក្សកន្ទក់ នាង12 2បាត់អស់ហើយព្រះម៉ែម្ចាស់ សពអស់ហើយមែនទេនាងយក្សកន្ទក់នាងប៉ុម រត់សពអស់ហើយ មើលអញទៅមើលម្ដងមើលមីកូនក្លិនកណ្ដូសពឹតជាអាកណ្ដូសមែនហើយកន្ទក់នាងប៉ុមទៅរកនាង12ជាមួយអញ នោះនោះនេះហើយបងទៅមើលផ្លូវហើយ មិនដឹងធ្វើម៉េចទេអូនមានតលឹងដើមលឿននេះឯង ខ្ញុំឡើងមិនរួចទេខ្ញុំឡើងមិនរួចទេខាត់ខាត់កន្លែងបងបងខ្ញុំឡើងបានមុនគេហើយ ពួកនាងឯងប្រែកកាឡាធ្វើយក្សទាំងអស់គ្នាបានរកពួកវាឃើញយើមីមីកូនទូរយសអញជាបានធំខំរត់ចូលអញផងហើយអញនឹងចាប់ងែងឆៃ ចាព្រះម៉ែម្ចាស់ប៉ុមក៏ឃ្លានដែរ យក្សកន្ទក់ក៏ឃ្លានស៊ីយូរហើយ អើអត់ទៅចាប់វាបានអញហែឲ្យស៊ី បងបងជួយខ្ញុំបង នេះមកលេងព្រៃពិតជាហត់ណាស់រត់ចុះទៅឡងទឹកសិនហ៎មកកំលឹះច្រើនម៉េះឡើងទៅធ្វើអីនៅលើលឹះច្រើនម៉េះឆាប់ចុះមកពីដល់ធ្លាក់ណា ទេទេយក្សក៏ជាយក្សចូលជាមនុស្សឬក៏ជាយក្ស ទេខ្ញុំមិនមែនជាយក្សទេពួកនាងនាងឆាប់ចុះមកបានហើយនាងទៅជាមួយបងបងនឹងនាំទៅកន្លែងសុវត្ថិភាពមកដល់តាមបងមកនេះហើយជាព្រីដំណើររបស់ពួកនាង ខ្ញុំអរគុណហើយ សូមជម្រាបចុះ ចា ឥឡូវនេះជិតដល់ថ្ងៃអវសានរបស់ឯងហើយនាងសន្តិមាយើងប្រាប់ឯងហើយថាមិនឲ្យចិញ្ចឹមកូនមនុស្សឥឡូវវារត់ទៅហើយ តោះសម្រាប់បងប្អូនដែលចង់បានលេស្បែកសរបស់អ្នកគ្រូយូរីចាជួយទិញលេអ្នកគ្រូយូរីក៏ដូចជាឧបត្ថម្ភក្មេងៗដែលថតរឿងរាល់ថ្ងៃជួយក្មេងៗមានលុយទៅសិក្សាផងដែរចាអញ្ចឹងអ្នកដែលទិញលេអ្នកគ្រូយូរីមានចំណែកជួយក្មេងៗឲ្យបានលុយទៅសិក្សាបន្តចាណាហ្នឹងហើយនេះ ឲ្យបងប្អូនមើលសាច់លេទាំងអស់គ្នាណាបងប្អូនទាំងអស់គ្នាចានេះនេះសាច់លេណាបងប្អូនទាំងអស់គ្នាចាចូលសិនមកនាងចាឡៃរវល់ឡាយចានេះមើលសាច់លេទាំងអស់គ្នាណាបងប្អូនចាម៉ត់ហើយចូលក្នុងស្បែកស្បែកសស្បែកខ្ចីបែបនេះណាបងប្អូនទាំងអស់គ្នាអញ្ចឹងអ្នកយកមួយកំប៉ុងស្មើនឹងបងប្អូន ជួយក្មេងៗដែលអឺដែលថតរឿងចំនួន20នាក់តែម្ដងចាសម្រាប់បងប្អូនទិញមួយកំប៉ុងណាចាហ្នឹងហើយហើយនេះសាច់លេបងប្អូនទាំងអស់គ្នាចាខាប់ល្អបែបនេះលាបចូលភ្លុកភ្លុកចាមិនថាស្បែករុំអត់រុំក៏ដូចគ្នាដែរ ធំអ្វីស្មើមេឃច្រើនអណែកមានអ្វីស្មើផ្កាយបើប្រៀបគុណម្ដាយធំហើយឆ្ងាយគ្មានអ្វីប្រៀបផ្ទឹមថ្ងៃនេះកូនលាម៉ែមួយគ្រាទាំងក្តីសងខឹមសូមម៉ែញញឹមសង្ឃឹមថាកូនបានជោគជ័យកើតមកកំព្រាកម្មវេរាឲ្យព្រាត់ឪពុក ដែលឃើញមុខសែនឈឺចុកទុកព្រួយរាល់ថ្ងៃម្ដាយពីការភ្នែកស្ពាយពុនរែកកម្ម